lộ sạch sắt nông xa nè lương trời khẳng cao bà trom lên bán nâng tổng vớ cho bách co dọc lôi phim mần trấy số số pet số bạc số pet mà bạc số pet khách trẻ về bà. Nhóm mơ mấy cái số pet này bà. Bà. Nó khóc hay mèn pet pet mèn pet sắt bạc số pet khách trẻ về bà mà ăn chun xa đẹp chung mới sắp đây chứ bằng lõm ក្រុម អាជីវករ លក់ មាន តា និង សាច់ ជ្រូក នៅ ក្នុង ផ្សារ អ្នក លឿង ត្រើយ ខាង កើត ស្ថិត ក្នុង ភូមិ 4 ឃុំ ព្រែកសាយ ខ ស្រុក ពាមរ ខេត្ត ព្រៃវែង បាន នាំ គ្នា រអ៊ូ រទាំ ថា មន្ត្រី បសុពេទ្យ ស្រុក ដែល គេ និយាយ និយម ហៅ ថា ពេទ្យ សត្វ ស្រុក មិន ព្រម មន្ទូ មន្ថក ចំពោះ ការ រឹត បន្តឹង ឲ្យ ពួក គាត់ បង់ លុយ លើ លើសច្បាប់កំណត់និងបង្ខំឲ្យពួកគាត់គត់គង់របបផ្សាច់ល្អល្អជាប្រចាំដោយមិនខ្វល់ថាអាជីវកម្មរបស់ពួកគាត់ជួបការលំបាកយ៉ាងណាក៏ដោយក្រុមអាជីវករបានត្អូញត្អែប្រាប់អ្នកសារព័ត៌មាននៅក្នុងសប្តាហ៍នេះថាពួកគាត់ពិតជាពិបាករកប្រាក់ចំណេញណាស់ព្រោះត្រូវបង់លុយសម្រាប់អាជីវកម្មសត្វទុក្ខិត នឹងបងលុយជាប្រចាំតរមន្ត្រីបសុពេទ្យច្រើនពេកដែលក្នុងជ្រូក1ក្បាលត្រូវបងលុយឲ្យម្ចាស់សត្វទឃាតរហូតដល់ទៅ11500រៀលជាកំហិតហ្នឹងហើយ11500រៀលបាទហើយនឹងត្រូវបងលុយឲ្យមន្ត្រីបសុពេទ្យតាមកំណត់គឺជ្រូក1ក្បាលត្រូវបងលុយចំនួន2500រៀល ព្រមទាំងត្រូវផ្ដល់ឲ្យមន្ត្រីបសុពេទ្យនេះនៅសាច់ចំឡោះជ្រូក1ដុំនេះយ៉ាបងលុយឲ្យគាត់បងសាច់ទៀតហ្នឹងយកសាច់ចំឡោះទៅទៀតនេះអានឹងដូចថាមិនដណ្ដងដែរណាយកទៅលុយទៅបានហើយសាច់ទៅគាត់លក់ទៅបាទមានទម្ងន់ជិត 1 គ.ក.បាលគឺពេទ្យសត្វកំណត់យកសាច់ចំឡោះទាំង10ក្បាលចំយកចឹងបងហើយនឹងលុយមួយក្បាលចំនួន2500រៀលបងលុយមួយក្បាល2500រៀលទៀតយ៉ាងទៀងទាត់មិនតែប៉ុណ្ណោះនៅបងច្បាប់អាជីវកម្មអស់ចំនួន 160 ដុល្លារទៀត ក្នុង 1 ឆ្នាំ ចំណែកអ្នកលក់ សត្វមាន់ និងសត្វទា តាម ក្រែ តូច តាច វិញ គឺ ម្នាក់ ម្នាក់ ត្រូវ បង់ លុយ ឲ្យ មន្ត្រី បសុពេទ្យ ចំនួន 100,000 រៀល ក្នុង 1 ខែ ទើប អាច មាន សិទ្ធិ លក់ សត្វ នៅ ក្នុង ផ្សារ បាន ក្រុម អាជីវករ បាន បញ្ជាក់ ទៀត ថា ការ កំណត់ យក លុយ លើស ច្បាប់ កំណត់ ពី អ្នក លក់ សត្វ និង អ្នក លក់ សាច់ សត្វ នៅ ក្នុង ផ្សារ អ្នក លឿង ត្រូវ ខាង កើត បាន កើត មាន ជា យូរ ឆ្នាំ កន្លង មក ហើយ នឹងបន្តអនុវត្តរហូតមកដល់សប្តាហ៍នេះដោយមិនមានអ្នកណាម្នាក់ហ៊ានចេញមុខតវ៉ាជាចំហឡើយក្រៅពីទទួលអង្វរសុំការអនុញ្ញាតអាសូពីមន្ត្រីបសុពេទ្យនោះដែលមានសមត្ថកិច្ចត្រួតត្រាដែនដីស្រុកពីមរខេត្តព្រៃវែងប៉ុន្តែដោយពួកគេទ្រាំលែងបានចំពោះការគៀបសង្កត់ទាំងជក់ឈាមបែបនេះទៀត ក្រុមអាជីវករក៏ចាប់ផ្ដើមបង្ហាញពីល្បិចអាក្រក់របស់មន្ត្រីបសុពេទ្យមួយចំនួននៅក្នុងស្រុកពីមរនេះដែលក្នុងមួយថ្ងៃចាំតែរកក្បាលជ្រូកដើម្បីប្រមូលលុយពីក្រុមអាជីវករក្នុងផ្សារអ្នកលឿងត្រូវកើតពួកគាត់បានចោទប្រកាន់ថានៅពេលដែលតម្រូវការសាច់សត្វកាន់តែកើនឡើងអាជីវករចាប់ផ្ដើមកាប់ជ្រូករាប់សិបក្បាលក្នុងមួយថ្ងៃ ដែលជាហេតុធ្វើឲ្យមន្ត្រីបសុពេទ្យស្រុកពីមរនិងមន្ត្រីសត្វទឃាតហ្នឹងបសុពេទ្យខេត្តព្រៃវែងត្រូវប៉ាន់យ៉ាងខ្លាំងក្នុងការប្រមូលលុយធ្វើមានធ្វើបានស្ទើរគ្រប់គ្នាតាមរយៈការកំណត់យកលុយលើសច្បាប់តម្រូវនឹងការកំណត់ឲ្យអាជីវករផ្ដល់របបផ្សាច់ចំឡោះជ្រូកជាប្រចាំត្រង់ចំណុចនេះ យកលុយហើយយកសាច់ទៀតអាជីវករម្នាក់បាននិយាយថាពួកគេរកលុយបានរាប់សិបម៉ឺនដុល្លារក្នុងមួយខែសម្រាប់ចែកប៉ាក់ពួកខ្លួននិងចែកតាមខ្សែបណ្ដោយ
សែទៅទឹងសែបណ្ដោយគាត់ហ្នឹងឯគុណភាពសាច់ជ្រូកបាទនឹងហើយអឺឥឡូវនេះព័ត៌មាននឹងដូចជាវែងដែរហើយបាទអញ្ចឹងសូមឲ្យថ្នាក់ដឹកនាំបាទនៃស្ថាប័ននៅខេត្តព្រៃវែងហ្នឹងមានតាមមើលមន្ត្រីរបស់ខ្លួនបាទបាទព្រោះថាប្រជាពលរដ្ឋបើមិនគៀបគាត់អញ្ចឹងទេគាត់គ្មានពេលណាទៅនិយាយប្រាប់អ្នកកសែតតូទូទេមកពីយើងនឹងប្រើល្បិចខលខូចទៅលើពួកគាត់ទើបគាត់បញ្ចេញព័ត៌មាននេះឲ្យលោកទាំងអស់នឹងភ្ញាក់ខ្លួនខ្លះបាទហើយអញ្ចឹងប្រសិនបើអស់លោកបានឃើញទូទូធានអឹមផ្សាយទៅហើយនឹងមេតាបញ្ឈប់ទៅបាទរឿងនេះបើមិនមានរឿងពិតអញ្ចឹងគឺថាប្រជាពលរដ្ឋគាត់និយាយដែរព្រោះគាត់បានសុខក៏គាត់មិននិយាយដែរពលប្រជាពលរដ្ឋបានតែសុខទេអ្នកជាពិសេសអ្នកបើកន្លែងទីសក្តិភិតលក់សាច់លក់អីផ្សេងផ្សេងគាត់មិនចង់ទៅឆ្លោះជាមួយមន្ត្រីទេប៉ុន្តែដោយសារមន្ត្រីនឹងវាអាក្រក់ពេកយកលុយប្រចាំឆ្នាំផងប្រចាំខែផងទាសាច់ថែមទៀតបាទហេវាអស់ទាស់មកសាច់ច្រឡំមកដុំបាទទិញទៅបានលុយទៅលុយយកពីពួកគាត់ទៅយកទិញសាច់ជ្រូកគាត់ទៅបើថាចង់ហូបខ្លាំងណាស់បាទកុំកំម៉ង់ឲ្យអត់ឲ្យលុយគេអញ្ចឹងពីហូបហាច់ពេកចឹងហើយហ្នឹងហើយអញ្ចឹងសូមអស់លោកដែលមានខ្លួននៅទីនោះបាទជាពិសេសគេនិយាយថាខាងបាក់សុពេតទេបាទសូមឲ្យខាងបាក់សុពេតមេកោរបស់លោកហ្នឹងមេតាមើលផងព្រោះថារឿងនេះវាជះក្លិនមិនល្អទេបាទព្រោះអាជីវករគ្នាលក់មួយថ្ងៃចាញ់បានតិចតួចទេដើម្បីយកប្រាក់ទៅចិញ្ចឹមកូនឲ្យកូនរៀនចិញ្ចឹមគ្រួសារផ្គត់ផ្គង់ពេលខ្លះខាតទេក៏មានដែរបាទអញ្ចឹងយើងត្រូវចេះអាណិតប្រជាពលរដ្ឋកុំឲ្យរិះរងទឹកភ្នែកមើលអស់លោកបានស្ដាប់ប្រសាសន៍របស់សម្ដេចអត់សម្ដេចបានមានប្រសាសន៍ហើយថាអាណត្តិទី6នេះជាពលរដ្ឋពេកអីសោះព្រោះថាគណៈបកប្រជាជនឈ្នះដាច់ហើយអញ្ចឹងមានតែអស់លោកទេណាអស់លោកខំប្រឹងហើយបើអស់លោកមិនខំប្រឹងបែរជាអស់លោកខំជន់ឲ្យពួកគាត់ទឹកភ្នែកបាទគាត់ប្រឹងដែរប្រឹងជន់កោរៀសហ្នឹងហើយពួកគាត់ហ្នឹងប្រឹងដល់ពេលខុសរបៀបនេះគណៈប្រឹងដើម្បីឲ្យរៀសងាប់ទៅវិញទេបាទអញ្ចឹងសង្ឃឹមថាអស់លោកកែប្រែអរិយាប័ត្រឡើងវិញបាទយកតម្លៃឲ្យបានសំរុំទៅបាទហើយជាពិសេសសូមអានបន្តិចទៀតអ្នកនាំពាក្យនៅក្រសួងកសិកម្មលោកបានអះអាងថាក្រសួងមិនមានគោលការណ៍កំណត់ឲ្យយកលុយច្រើនឬបង្ខំឲ្យយកសាច់ពីអ្នកលក់នោះទេបាទនេះគឺថាអ្នកនាំពាក្យនៅក្រសួងកសិកម្មគាត់បាននិយាយអញ្ចឹងគាត់ថាមិនបានណែនាំទៅឲ្យមន្ត្រីណាទៅយកសាច់ពីប្រជាជនឲ្យឬក៏យកលុយច្រើននោះទេបាទលុយតាមក្បាលតែតម្លៃមានដាក់តារាងបាទថ្លៃប្រថាប់ត្រាប្រមាណអីហ្នឹងគឺយកមានតាមនោះទៅកុំគិតចង្កត់